ម៉ែអាចចេះហូបម្ទេសទេអញ្ចឹងយើងលះបង់ចំណងចំណូលចិត្តយើងឲ្យអស់ព្រោះថ្ងៃហ្នឹងធ្វើសម្រាប់គាត់កាលពីថ្ងៃទី11ខែឧសភាទិវាអ្នកម្ដាយហើយឃើញបងប្អូនជាច្រើនបានអបអរសាទរខុសប្លែកអីទៅខ្ញុំនៅថ្ងៃហ្នឹងអត់បានជួបមុខម៉ែសោះដោយសារត្រូវនឹងបុណ្យវិសាខបូជាគាត់ទៅវត្តតាំងពីព្រលឹមហ្មងហើយដល់ពេលថ្ងៃក៏គាត់អត់មកផ្ទះវិញដែរគាត់នៅចាំហែរហូតដល់ចប់ពេលល្ងាចសម្រាប់ខ្ញុំថ្ងៃណាក៏ទិវាអ្នកម្ដាយដែរព្រោះម៉ែនៅក្នុងចិត្តខ្ញុំរហូតហើយមិនតតទិវាអ្នកម្ដាយបានធ្វើអីពិសេសឬក៏រៀបចំរបស់របរអីសម្រាប់គាត់ទេមកដល់ថ្ងៃនេះក៏ហួសច្រើនថ្ងៃដែរតែនៅតែចង់ធ្វើអីពិសេសមួយមុខសម្រាប់គាត់មានខ្យងពី3គីឡូអញ្ចឹងខ្ញុំក៏ធ្វើឆាក្តៅខ្យងតែម្ដងជាធម្មតាឆាក្តៅត្រូវប្រើម្ទេសកាន់តែច្រើនកាន់តែឆ្ងាញ់សូម្បីតែខ្ញុំក៏ចូលចិត្តដែរប៉ុន្តែម៉ែអត់ចេះហូបម្ទេសទេអញ្ចឹងយើងលះបង់ចំណងចំណូលចិត្តយើងឲ្យអស់ព្រោះថ្ងៃហ្នឹងធ្វើសម្រាប់គាត់មេឃទុំតិចឆាក្តៅប្រែខ្លាយជាឆាតិចត្រូវគ្នាហ្មងខ្យងឡើងច្រើនពេលស្ងាពេញមួយឆ្នាំងតែដល់ពេលបេះបានសាច់តែមិនតិចអញ្ចឹងបានគេថាញ៉ាំអស់មួយចានម្សល់មួយចានមែនអាបងមកលេងផ្ទះចំពេលខ្ញុំធ្វើម្ហូបចឹងគាត់ជួយធ្វើដែរធ្វើផងល្អផងថាឆាក្តៅណាអត់ដាក់ម្ទេសហ៎បងប្រុសខ្ញុំគាត់ចូលចិត្តម្ទេសហាពេលដែលដឹងថាខ្ញុំធ្វើជូនម៉ែអត់ចេះហូបម្ទេសគាត់ក៏លះបង់ចំណូលចិត្តរបស់ខ្លួនដូចគ្នាគ្រឿងផ្សំឆាតិចខ្យងខ្ញុំកណេះមានខ្យងខ្ទឹមសអញ្ច្រាំគល់ស្លឹកគ្រៃល្មៀតអណ្ដែងស្លឹកក្រូចសើចនិងស្លឹកម្រះព្រៅជាទម្លាប់ខ្ញុំធ្វើម្លីងខ្ទឹមសនិងគ្រឿងឲ្យឡើងឈ្ងុយដាក់សាច់ខ្យងម្លីងចូលគ្នាឲ្យរាងស្ងួតទឹកម្សៅទៀតបានដាក់ថែមគ្រឿងក្រូវតាមពីក្រោយធ្វើអញ្ចឹងសាច់ខ្យងអត់ឆ្អាបហើយស្ងួតទឹកល្អគ្រឿងផ្សំពិសេសមិនអាចចោលបានគឺម្សៅស៊ុបខ្នុរធ្វើឲ្យម្ហូបយើងមានជាតិហើយនៅក្នុងកញ្ចប់មានរង្វាន់ទៀតរង្វាន់សរុប355លានរៀលមានម៉ូតូធំស្គូពី2025ទឹកប្រាក់200,000រៀល1500រង្វាន់ដាក់គ្រឿងទេសអស់ហើយច្បល់ឲ្យសព្វជាតិគ្នាចង់បានឆាក្តៅឆ្ងាញ់ណាតតែឆានឹងដាច់ទឹកអស់ស្ងួតរីងពេញឆ្នាំងឡើងក្រៀមឆ្នាំងបានឆ្ងាញ់ហើយខ្ញុំធ្វើម្នាក់ឯងអ្នកបងអត់សុខចិត្តទេគាត់ជួយធ្វើដែរឲ្យបាន2នាក់សាច់ខ្យងឆ្អិនចូលជាតិបងម្រះព្រៅឆាតិចខ្យងយើងហើយជាការស្រេចអត់ហឹលអញ្ចឹងម៉ែពិសាបានច្រើនមែនតើត្បិតថាអ្វីដែលពួកកូនធ្វើមិនអាចប្រៀបផ្ទឹមនឹងអ្វីដែលម៉ែបានចិញ្ចឹមពួកយើងប៉ុន្តែចង់ប្រាប់ថាកូនស្រឡាញ់ម៉ែគ្រប់គ្នា